ច្រករបៀងសំយងរងការឫគុណពីឈ្មោះដឹកបន្លែដែលបងលុយផ្លូវច្រើនកន្លែងស្លាក់ក្រែនវីយូជាជាលើកទេពកោសលបទទី10របស់អស់លោកអ្នកថ្មីៗនេះឈ្មោះរកស៊ីដឹកបន្លែគ្រឿងទេសតាមរថយន្តកូរ៉េមិនបញ្ចេញឈ្មោះបានត្អូញត្អែចំពោះការបងលុយផ្លូវច្រើនកន្លែងបានឲ្យអង្គភាព TNM TV Online ដឹងថារូបគាត់ក៏ដូចជាអ្នកផ្សេងទៀតបានជួបនៅបញ្ហាយ៉ាងធ្ងន់ធ្ងរដែលប្រទេសយើងប្រឈមការវាយលុកពីជំងឺកូវីដ-19 មិនទាន់អាចរកស៊ីកើតតាមច្រករបៀងសំយ៉ងនេះស្របពេលរដូវកាលទើបតែមានសេរីភាពឡើងវិញក៏ចេញបន្តមុខរបរចាស់តាជាថ្មីលោកបានត្រេកអរណាស់ហើយក៏សូមអរគុណដល់សម្ដេចនិងថ្នាក់ដឹកនាំគ្រប់ជាន់ថ្នាក់ក្នុងនេះដែរលោកបានសំណូមពរដល់លោករស់ភឿនមេប៉ុស្តិ៍នគរបាលការពារព្រំដែន គោកសំយ៉ងជួយបន្ធូរបន្ថយដល់ពួកគាត់ខ្លះទៅទំនិញនាំចូលគ្រឿងទេសបន្លែរបស់ពួកគាត់មិនមានការលាក់បាំងនោះទេយកមកលក់ គត់គង់ប្រចាំថ្ងៃតែមួយថ្ងៃមួយថ្ងៃប៉ុណ្ណោះដោយបច្ចុប្បន្នសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីជាប្រមុខរាជរដ្ឋាភិបាលកំពុងសម្រួលបញ្ជូនគ្រូពេទ្យស្ម័គ្រចិត្តដល់លំនៅឋានប្រជាពលរដ្ឋដោយបញ្ជាក់យ៉ាងច្បាស់ច្បាស់សម្ដេចស្រឡាញ់ប្រជាពលរដ្ឋបានយកចិត្តទុកដាក់ខ្ពស់បំផុតនៅប្រយោជន៍រួមគ្រប់វិស័យសាធារណៈក្នុងការរស់នៅរបស់ប្រជាពលរដ្ឋសព្វថ្ងៃ ប្រភពពីប្រជាពលរដ្ឋបានបន្ថែមថាផ្លូវច្រកសំយ៉ងបានបន្ថែមកន្លែងបងលុយមួយទៀតរាល់ការមានតំណែងចាញ់ចូលរួមមាន3កន្លែងមន្ត្រីនគរបាលប៉ុស្តិ៍ការពារព្រំដែនមន្ត្រីយោធានិងជនស៊ីវិលពីរនាក់ទៀតគេបានដឹងថាជាកូនចៅគយដាក់ចាំយកលុយទាំងយប់ទាំងថ្ងៃចំពោះតំណែងឆ្លងកាត់រថយន្តខ្នាតយក្សរាប់សិបគ្រឿង មិនដែលមានការត្រួតពិនិត្យនោះទេរីឯមេធំនៅច្រកអន្តរជាតិព្រៃវល់គឺលោកចន្ទរាជាមេកយពាក់ព័ន្ធករណីអង្គភាពយើងខ្ញុំមិនទាន់មានការបំភ្លឺពីលោកចន្ទរានិងលោករស់ភឿនបាននៅឡើយបន្ទាប់ពីទទួលបានសេចក្តីរាយការណ៍ខាងលើអង្គភាពយើងខ្ញុំក៏បានចុះផ្តិតយករូបភាពដែលជាសកម្មភាពទំនិញឆ្លងដែនទៅក្រៅប្រទេសនៅចំណុចព្រំប្រទល់កម្ពុជាវៀតណាមតាមច្រករបៀងសំយ៉ងស្ថិតនៅភូមិសំយ៉ងឃុំសំយ៉ងស្រុកកំពង់ ខេត្តស្វាយរៀងបានឲ្យរថយន្តខ្នាតយក្សច្រើនគ្រឿងជាប្រភេទជីដប់វេអងបានដឹកទំនិញយកទៅចូលស្តុកនៅឃ្លាំងជាប់នឹងប៉ុស្តិ៍នគរបាលព្រំដែនគោកសំយ៉ងមានការផ្លាស់ប្តូរជាប្រភេទបាវដើម្បីរងចាំរថយន្តវៀតណាមមកសាងចូលទៅប្រទេសវៀតណាមជុំវិញករណីទំនិញមេឈ្មួញនាំចេញក្រៅប្រទេសនេះអង្គភាព TNM TV Online យើងខ្ញុំមិនអាចបញ្ជាក់បានទេតើថាទំនិញនោះបានបង់ពន្ធគ្រប់គ្រាន់និងចុះបញ្ជីការបានត្រឹមត្រូវដែរឬយ៉ាងណានោះទេ គោលបំណងផ្សព្វផ្សាយដើម្បីនាំដំណឹងជម្រាបជូនដល់ថ្នាក់លើស្ថាប័នពាក់ព័ន្ធនិងអាជ្ញាធរជំនាញបានជ្រាបជៀសវាងមានមតិកន្ទេលធំបន្លំដេក Oh, the Grandview School, I like it very much. This school has a good foundation with phonics, with the very beginning of to learn for reading. ចាជម្រាបសួរមេដាបេដាសិស្សនិងអាណាព្យាបាលទាំងអស់ដែលមានចំណាប់អារម្មណ៍ចង់នាំបុត្រធីតារបស់លោកអ្នកមកចុះឈ្មោះនៅសាលារៀនក្រែនវិយូសាលារៀនក្រែនវិយូមានទីធ្លាធំទូលាយមានកន្លែងក្មេងលេងក្រាស្មៅពណ៌បៃតងស្រស់បន្ទប់រៀនមានផាសុកភាពល្អសាលារៀនក្រែនវិយូមានបញ្ចុះតម្លៃ10%ទៅដល់30%ពាក់សិក្សាថ្មីគឺចាប់ផ្ដើមចូលរៀននៅថ្ងៃទី21ខែ4ឆ្នាំ2022មេដាបេដាសិស្សឬអាណាព្យាបាលទាំងអស់ដែលមានចំណាប់អារ
ប់070438439ឬក៏មួយខ្សែទៀតដែលមានលេខទូរស័ព្ទ078 438 439សូមអរគុណ។